ខ្ញុំអត់យល់ផងអ្នកគ្រូចាំបងអត់យល់ផងបាទហើយតែតាមបងទៅដាក់ពីពលគឺគ្រូខ្ញុំមើលឃើញកូនអាយមកអង្គុយទៅខាងមុខបានកូនអ្នកគ្រូខ្ញុំអាចមើលអសរបានឃើញខ្លះខ្លះហើយបើកូនមើលអសរថ្ងៃមិនឃើញនៅថ្ងៃកូនទៅផ្ទះឲ្យគុំម្ដាយជូនកូនទៅមន្ទីរពេទ្យផ្នែកណាព្រោះកូនអាចមានបញ្ហាជំងឺមិនយកផ្នែកហើយណាកូនណាចាល្អណាស់សូមមាតាបិតាឬអាណាព្យាបាលនាំកុមារដែលមើលអក្សរឬវត្ថុគៀកគៀកឬស្រវាំងភ្នែកមើលឆ្ងាយមិនច្បាស់មកកាន់មន្ទីរពេទ្យភ្នែកដើម្បីទទួលនូវការព្យាបាលកែលម្អកំហើញឲ្យបានល្អប្រសើរឡើងវិញចូរចងចាំថាគ្មានវិធីណាមួយក្រៅពីការពាក់វ៉ែនតាដែលអាចជួយឲ្យកំហើញរបស់កុមារបានល្អប្រសើរឡើងវិញឡើយសសដីសសុផាដេខោ